ពោះហើយឱកាយវាយក្រំឡើងណាថ្លៃថ្ងៃរៀបពោះហើយឱកាយវាយក្រំឡើងណាថ្លៃរៀបមហូបចំណីព្រមទុំងឲ្យប្តីពីទៅធ្វើការនៅផ្ទះក៏មិនសារនៅផ្ទះក៏មិនសារបងទេចំការព្រោះរងណាត្រីអូនរៀបបំរំបាយទាំងបំពង់អែមស្រងនៅផ្ទះចង់បងចេញទៅព្រៃអោស្រអែមស្រងនៅផ្ទះចង់បងចេញទៅព្រៃរកទីលបងវិលវិលមកជួបព្រៃរំព្រៃស្នេហានៅផ្ទះរៀបចំអាហារចាំផ្លូវបងប្រទេវលីរកទីសារីកាបងតាមវិលវិញពោះហើយឱកាយវាយក្រំឡើងណាថ្លៃថ្ងៃរៀបពោះហើយឱកាយវាយក្រំឡើងណាថ្លៃរៀបមហូបចំណីក្រំទុំឲ្យប្តីជាងទៅធ្វើការនៅផ្ទះក៏តមសានៅផ្ទះក៏តមសាបងទេចំការជួយរកណាត្រីអូនរៀបបំរំបាយទាំងបំពង់ទៅជូនប្រពន្ធស្រអែមស្រងនៅផ្ទះចង់បងចេញទៅព្រៃអោស្រអែមស្រងនៅផ្ទះចង់បងចេញទៅព្រៃរកទីលបងវិលវិញវិលមកជួបព្រៃរំព្រៃស្នេហារៀកពោះហើយឱកាយវាយក្រំឡើងណាថ្លៃថ្ងៃរៀកពោះហើយឱកាយវាយក្រំឡើងណាថ្លៃរៀបមហូបចំណីក្រំទុំងឲ្យប្តីជាងទៅធ្វើការនៅផ្ទះក៏ក៏មិនសារនៅផ្ទះក៏ក៏មិនសារបងទេចំការជួយរកណាត្រីអូនរៀបបំរំបាយទាំងបំពង់ស្រអែមស្រងនៅផ្ទះចង់